បាទអ្នកឈ្នះបានជម្រាបសួរសែនកីឡាករនោះណាដែលមានសមត្ថភាពដួលដែលគួរឲ្យបោះបង់ក្នុងវិនាទីណាមួយយកទឹកប្រាក់បន្ថែមនេះចំនួន 1,600,000 ដៀលពី Qualify Cambodia បាទចាំពេលវេលានឹងគឺមានតែ9នាទីតែប៉ុណ្ណោះបាទឥឡូវនេះរៀបចំខ្លួនប្រាណសិនបាទតែកីឡាករកម្ពុជាដែលមានត្រៀមបាទថ្ងៃនេះធ្លាប់ឈ្នះចាំមួយគ្រឿងបងប្អូនបានធ្លាប់ចាញ់តាI'm gonna go to the hospital.
្លើនេះសូមប្រកាសលទ្ធផលជាផ្លូវការបាទដោយជោគទៅលើច្បាប់របស់ Mafia มันអាចខ្លួនគូប្រកួតឲ្យសម្លាប់ឬក៏បោះបង់នៃការប្រកួតលទ្ធផលសម្រាប់អ្នកទាំងពីរស្មៃ